ទេសនិកជនជាទីមេត្រីចំនួនមនុស្សស្លាប់នៅក្នុងគ្រោះថ្នាក់រថភ្លើងពីរបស់គ្នានៅប្រទេសក្រិកបានកើនដល់25នាក់និង80នាក់ផ្សេងទៀតបានរងរបួសខណៈដែលក្រុមជួយសង្គ្រោះកំពុងបន្តកិច្ចខិតខំប្រឹងប្រែងរបស់ពួកគេដើម្បីជួយសង្គ្រោះមនុស្សដែលនៅជាប់នៅក្នុងរថភ្លើងទាំងនោះនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសាព័ត៌មាន AFP ករណីគ្រោះថ្នាក់រថភ្លើងនៅប្រទេសក្រិកអ្នកស្លាប់កើនឡើងដល់25នាក់និងរបួសបាន រថភ្លើងមួយសម្រាប់ដឹកទំនិញនិង 1 ទៀតដឹកអ្នកដំណើរ 350នាក់បានបុកគ្នាប្រហែលពាក់កណ្ដាលផ្លូវនៅចន្លោះផ្លូវអាសិននិងផ្លូវសេសាឡូនីគីអ្នកនាំពាក្យលោកវ៉ាស៊ីលីសវ៉ាត្រាកូគីនីសបានប្រាប់ដំណឹងទៅសន្និសីទកាសែតថាក្រុមជួយសង្គ្រោះនឹងបន្តកិច្ចខិតខំប្រឹងប្រែងសង្គ្រោះមនុស្សដែលនៅជាប់នោះ